ពេលនេះសូមជូនពាក្យបណ្ដៅក្តៅខ្លួនតើឲ្យសួរមុនសួរមកថ្ងៃនេះចង់សួរលបងថាលើកជើងដាក់ដល់លើក្បាលចូលដល់ពាក់កណ្ដាលសង្ងំឈឹងអានឹងស្អីគេអាពាក្យបណ្ដៅចង់ចឹងអាណាគេឲ្យនិយាយលឺតាស្រីស្រីលឺជេរផ្អើលលើនោះអូខេអញ្ចឹងក៏បានដែរចូលដល់ពាក់កណ្ដាលសង្ងំឈឹងតាអានឹងជាអ្វីទៅនិយាយប៉ុណ្ណឹងមែនអូខេល្អណាស់ចម្លើយរបស់វាគឺសើយមុងចូលដេកប្រពន្ធមេដៃប្រពន្ធមេជើងរកគូតគ្នាយើងក្រហមងងៀលតើជាអ្វីទៅនោះខ្លាំងបាត់សាហាវជាងខ្ញុំអំបញ្ញទៀនហើយចម្លើយខ្ញុំដឹងច្បាស់ណាស់គឺដាំបាយចង្ក្រានអុសត្រូវទេធ្វើហើយធ្វើទៀតធ្វើមិនស្រួលមិនចេញទឹកតើអានឹងជាអ្វីទៅយ៉ានេះដូចអាពេយាយចិត្តថារីឯមិនដែលឮសោះហាចិត្តថាល្មិចគៀបទឹកថ្នោតមកលបងធ្វើមិនស្រួលទេស្មានថាវាចេញទឹកឲ្យចោះលាត់សំពុតឃើញមុំមីបោចមុំមីខំក្រឹបតើជាអ្វីលេងចឹងហ្មងអើបើមិនបោចចេញប្រងខំទាំងមុំមីចោះអានឹងច្បាស់ជាពោតស្ងោហើយមែនទេពោតដុតតាហេចម្លងគេពោតស្ងោលបងឃើញទេលបងលេងញាក់គេច្បាស់កន្លែងបើស្រុកខ្ញុំគេហៅពោតដុតគ្មានទេស្រុកណាក៏ដោះក៏គេហៅពោតស្ងោដែរពីអ្នកបកាយគ្នារឿងអីហ្នឹងហ่าលបងលីប៉ៃមកពីណាបានជាធ្វើមុខដូចឈឺចុះអញ្ចឹងតើមកពីជួបសង្សារទើបតែបានលើកទី1ស្រាប់តែគេសុំបែកប្រយោជន៍ហ่าបានទៀតចឹងមិនគេសុំបែកនិយាយឲ្យត្រង់អត់យល់ដែរហ្នឹងអាលបងឯងច្បាស់ជាខុសបច្ចេកទេសអ្វីមួយហើយលបងឯងខ្សោយពេកទេហ៎បើនិយាយពីរឿងហ្នឹងមកអេមកអូខ្ញុំនឹកឃើញហើយនៅមានបញ្ហាមួយបញ្ហានេះគឺសំខាន់ជាងគេជួនកាលរបស់យើងគ្មានអនាម័យខ្លួនមិនល្អលបងឯងកុំអត់លឺលឺពេកមកបើអញ្ចឹងយើងត្រូវតែសម្អាតឲ្យបានស្អាតមុនទៅជួបសង្សារត្រូវលាងជាមួយនឹងទឹកអនាម័យសម្រាប់បុរសការពៀមនឹងងាយឆ្លងរោគនឹងក្លិនក្រអូបនោះគឺទឹកអនាម័យសម្រាប់បុរសម៉ាលីសាបុរសសង្ហាដូចជាខ្ញុំក៏ប្រើដែរទឹកអនាម័យម៉ាលីសាគុណភាពល្អឥតខ្ចោះផលិតនៅប្រទេសអ៊ីតាលីផ្សំពីធម្មជាតិ 100%